Assalamualaikum warahmatullahi wabarakatuh. Bapak puan tengah cuti serolang. Tanah tengah kini mendang dari teta awai jika kisai thun perperkat nuh. Tanah naik jika ada kisai thun perperkat nuh. Semnu munih Nabi Muhammad sallallahu alaihi wasallam kau mencap suwa tau benda sahabah sahabah radiyallahu anhum ajma'in. ដែលគាត់បានសួរថាអតតរូណាមលមូហ្វលីស៊ូតើអ្នកទាំងអស់គ្នាដឹងដែរឬទេថាអ្វីជាការខ្សែធនដូច្នេះសាហាបាររ៉ាឌីយ៉ាឡោះអានហុំអិចម៉ៃនក៏បានឆ្លើយថាកាលូអលមូហ្វលីស៊ូហ្វីណាមលឡាទីរ៉ហាមលហ៊ូវឡាមតាអាមានន័យថាការខ្សែធនឬក៏អ្នកដែលខ្សែធនក្នុងចំណោមពួកយើងគឺជាអ្នកដែលគ្មានមាសប្រាក់ហើយគ្មានអ្វីដែលធ្វើឲ្យគេសប្បាយដូច្នេះនបីមហម្មាសលឡាហ៍អាឡៃហ៊ីវ៉សាឡាមក៏បកស្រាយនៅអ្វីជាការខ្សែធនពិតប្រាកដនោះតើនរណាជាអ្នកដែលខ្សែធនពិតប្រាកដនោះដោយនបីមុហម្មាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាមបានមានប្រសាសន៍ថាអ៊ីណាល់មូហ្វលីសាមីនអ៊ុមម៉ទីពិតប្រាកដណាស់អ្នកដែលខ្សែធនពីអ៊ុមម៉ាស់របស់ខ្ញុំពីប្រជាជាតិរបស់ខ្ញុំយាទីយោមលគីយ៉ាមាពីសាឡាទីនវស៊ីយ៉ាមីនវហ្សាកាទីននៅថ្ងៃបរលោកគេបាននាំមកនៃការសាឡាតរបស់គេនៃការបួសរបស់គេនៃការហ្សាកាតរបស់គេវកតឆាតាមហាដាក៏ប៉ុន្តែគាត់បានជេរប្រមាថអ្នកនេះវកតហ្វាហាដាគាត់បានមូលបង្កាច់បរិហាគេអ្នកនេះវអកលមាលហាដាគាត់បានស៊ីលុយគេស៊ីទ្រព្យសម្បត្តិគេដែលខុសច្បាប់ដោយម្ចាស់ទ្រព្យគេមិនពេញចិត្តហើយដូចគ្នានោះដែរ wasafa kadama hada ហើយអ្នកនោះបានសម្លាប់បានបង្ហូរឈាមអ្នកនេះ wadaraba hada បានវាយធ្វើបាបអ្នកនេះដូច្នេះហើយفَيُعْطَى هَذَا مِنْ حَسَنَاتِهِ وَهَذَا مِنْ حَسَنَاتِهِ នៅពេលដែលគេបានធ្វើរឿងដូច្នោះគឺនៅថ្ងៃបរលោកគេនឹងត្រូវកាត់ទោសគេនឹងត្រូវសងវិញនៅអំពើល្អដែលគេបាននាំជាមួយគេដូចជាការសាឡាតរបស់គេដូចជាការបួសរបស់គេដូចជាការហ្សាកាតរបស់គេនឹងទង្វើល្អផ្សេងទៀតគឺឲ្យទៅអ្នកដែលត្រូវគេធ្វើបាបឬក៏ធ្វើអាបនោះដូច្នេះអំពើល្អរបស់គេគឺត្រូវសងគេអស់ فإن فنيت حسناته قبل أن يقضى ما عليه أخذ من خطاياهم فطرحت عليه ثم طرح في النارដូច្នេះប្រសិនបើទង្វើល្អរបស់បុគ្គលនោះមានន័យថា
ទង្វើល្អរបស់បុគ្គលនោះអស់មុននឹងកាត់ក្តីគឺត្រូវយកទង្វើអាក្រក់របស់អ្នកដែលបុគ្គលនោះធ្វើបាបបន្ទាប់មកគឺយកមកឲ្យបុគ្គលនោះទាំងអស់ហើយបោះបុគ្គលនោះចូលក្នុងភ្លើងនរកហេតុនេះគឺរាយការណ៍ដោយមូស្លីមនេះហើយគឺជាអ្នកដែលខ្សែធនពិតប្រកប